ព័ត៌មានថ្មីទៀតហើយបាទអញ្ចឹងយើងរីករាយជាមួយនឹងលោកអ៊ុនសុបាទសុធាដែលលោកឥឡូវនេះគឺលោកចង់ក្រោយពីបាទស្ទីបស្ទង់មតិពីមហាជនហើយលោកចង់ផ្លាស់ប្ដូរបាទគឺប្ដូររសជាតិទៅវិញបាទអញ្ចឹងមិនដឹងជាគាត់បានចង់ប្ដូរទៅរសជាតិអ្វីទេបាទរីករាយទស្សនាស្ដាប់ទាំងអស់គ្នាក្រោយពីស្ទីបស្ទង់បាទមតិពីមហាជនក្នុងរឿងបំលស្នេហ៍រួចមកអ៊ុនបាទសុធាចង់ផ្លាស់ប្ដូរអត្តចរិតក្នុងការសម្ដែងដើម្បីឲ្យស្គាល់គ្រប់រសជាតិក្នុងនាមជាអ្នកសិល្បៈមួយរូបបាទចឹងលោកដែលមហាជនជាច្រើនបានស្គាល់លោកហើយដែលជាបរិសុទ្ធបាទគឺរៀងខ្ពស់ខ្មៅប្រអែមបាទលោកអ៊ុនបាទធាបានប្រាប់ថាគាត់ឆ្លងកាត់ការសម្ដែងខ្សែភាពយន្តជាបន្តបន្ទាប់មកឆ្នាំអង្គឡុងឆ្នាំ2017នេះលោកចង់ផ្លាស់ប្ដូរអត្តចរិតក្នុងការសម្ដែងរឿងពីតួអង្គដែលមានចរិតបាទឆ្លូតមកតួបែបបាទការចិត្តអាក្រក់វិញម្ដងមុនសំខាន់តួអាចឬតួរងនោះទេអ្វីដែលសំខាន់ស្ថិតនៅលើការចរចាតម្លៃខ្លួនតែប៉ុណ្ណោះលោកថាជួនកាលតួឯករងដែលយើងលេងគឺមួយរងទេគឺអំពើល្អតែបើយើងសម្ដែងជាតួអង្គកាចមានទាំងអំពើល្អនិងអំពើអាក្រក់អញ្ចឹងហើយទើបខ្ញុំចង់ប្រលោកឲ្យបានច្រើនព្រោះអ្នកសិល្បៈត្រូវចេះឲ្យទូលំទូលាយផ្នែកសិល្បៈអ្វីដែលខ្ញុំចាប់អារម្មណ៍ពេលនេះខ្ញុំលេងក្នុងរឿងបំលស្នេហ៍អ្នកទស្សនាគាត់ថាខ្ញុំសម្ដែងសមជាងតួស្លូតបើចឹងធ្វើឲ្យមាជុនភិកច្រើនគឺមើលរឿងរបស់លោកហើយគិតថាលោកពិតជាសម្ដែងសមជាងតួស្លូតទៀតបើចឹងគាត់បានសម្ដែងជាតួចិត្តអាក្រក់នឹងកាចផងដែរបើទោះបីជាតារាសម្ដែងតួចិត្តអាក្រក់មិនបានគ្រងតំណែងជាតួឯកក៏ដោយលោកអ៊ុនបាទសិទ្ធិអាមិនបានព្រួយបារម្ភអំពីប្រជាប្រិយភាពឡើយទូទៅវិញបើជាលោកមានគិតថាមានអ្នកគាំទ្រច្រើនព្រោះលេងបាទអរងជាតួអង្គកាចមានទស្សនវិជ្ជាគ្រប់គ្រងជាងតួចិត្តអាក្រក់បាទតួល្អបាទចំពោះមូលហេតុដែលខ្លួនគិតថាសម្ដែងជាតួកាចមានពុកម៉ែបងប្អូនច្រើនអោដោយសារតែលេងជាតួអង្គប្រភេទនេះបាទអញ្ចឹងរងលេងបានបាទគឺខំប្រឹងបាទនឹងសម្ដែងបានល្អទាំងប្រាទឹកមុខកាយវិការសម្លឹងបាទបាទអញ្ចឹងនេះគឺជាព័ត៌មានទស្សនៈរបស់លោកអិនសុធាដែលគាត់បានប្រាប់បាទគឺអ្នកកសែតថាគាត់ពិតជាសប្បាយរីករាយជាមួយនឹងការសម្ដែងជាតួអង្គកាចបាទអញ្ចឹងធ្វើឲ្យគាត់មានប្រសិទ្ធភាពឡើងទៅទៀតបាទអញ្ចឹងសូមជូនព័ត៌មានមួយរឿងគឺបានស្គាល់ហើយគឺតារាហងម៉ារីនីបាទគាត់បានចាប់ដៃគូជាមួយនឹងតារាប្រុសបានឡើងមួយជំហានទៀតបាទអញ្ចឹងរីករាយទស្សនាកំសាន្តទាំងអស់គ្នាបាទតារាសម្ដែងហងម៉ារីនីដែលបានប្រកាសផ្អាកទូថតភាពយន្តផ្សេងៗកាលពីកណ្ដាលឆ្នាំ2017កន្លងទៅនាពេលថ្មីៗនេះនាងបានចាប់ដៃគូជាមួយនឹងសិល្បករម្នាក់ដើម្បីផលិតបទចម្រៀងវិញម្ដងបាទចុងគាត់បានផ្អាកជាការសម្ដែងរឿងបាទគឺគាត់បានចាប់ដៃគូជាមួយនឹងសិល្បៈមួយរូបដើម្បីផលិតបទចម្រៀង original ថ្មីទៀតបាទចុងម៉ារីនីបានបញ្ជាក់ថាតារាប្រុសនោះគឺលោកអែមរាជបាទដែលជាអ្នកសិល្បករជំនាញរ៉េបជាអ្នកនិពន្ធបទភ្លេងមួយរូបប្រចាំប្រទេសកម្ពុជាហើយការចាប់ដៃគូនេះទៀតសោតគឺធ្វើឡើងក្នុងគោលបំណងលើកស្ទួយវិស័យចម្រៀងតែងនិពន្ធថ្មីរបស់ខ្មែរបាទចឹងយើងបានស្គាល់គឺជាតារារ៉េបដែលនៅក្នុងប្រទេសកម្ពុជាយើងដែលមានជាច្រើនដែលកញ្ញាគឺបានចាប់ដៃគូជាមួយនឹងលោកគឺបានផ្អាកការសម្ដែងរាល់ផលិតកម្មដែលបានហៅនាងឲ្យទៅសម្ដែងបាទហើយសូមមកលាក់ចំណងជើងម៉ារីនីបង្ហាប់ថារុកឌីងនិងអេនរីកបានរួមគ្នានិពន្ធទំនប់ play និងទំនប់ច្រៀងរួចរហើយនៅតែថតសម្លេងនិងត្រៀមចេញជា studio បាទ audio នៅក្រោយបាទឱកាសបុណ្យភ្ជុំបិណ្ឌនេះប៉ុណ្ណោះបាទនេះបន្ថែមថាមុនដំបូងក៏ជាបទចម្រៀងកញ្ញាពិតជាឥឡូវនេះគឺគាត់បានថតជាមួយនឹងបាទគឺតារារ៉េបដែលគាត់បានចេញនិពន្ធបទចម្រៀងផ្ទាល់ខ្លួនផងឥឡូវនេះគាត់បានចាប់ដៃគូគ្នាដើម្បីបាទធ្វើជាបទ original song នឹងចេញមកក្នុងពេលឆាប់ៗនៅក្នុងរដូវបាទបិណ្ឌភ្ជុំខាងនេះបាទអញ្ចឹងសូមបញ្ចប់រឿងទាំងអស់នេះបាទបើសិនជាមានពាក្យពេចន៍បាទលើលោកខ្វាត់ខាត់ត្រង់ចំណុចមកសូមខន្តីអភ័យទោសផងដែរបាទចូលរួមមក like subscribe ដើម្បីទទួលបានព័ត៌មានជារៀងរាល់ថ្ងៃបាទអរគុណ